ស៊ីវើរីគុណលោកហ៊ុនសែនដែលតំណាងឋានៈដល់មន្ត្រីសិទ្ធិមនុស្សរដ្ឋាភិបាលខណៈដែលវិស័យនេះកំពុងធ្លាក់ចុះសហគមន៍ដីធ្លីស្នើរដ្ឋាភិបាលបញ្ឈប់ការបណ្តឹងចេញដោយបង្ខំនិងចាប់ប្រជាពលរដ្ឋដាក់ពន្ធនាគារសង្គមស៊ីវើគ្រប់គ្រងអនុសាសន៍តំណាងអង្គការសហប្រជាជាតិប្រចាំកម្ពុជាដែលស្នើរដ្ឋាភិបាលដោះស្រាយបញ្ហាដីធ្លីជាអាជ្ញាធរខេត្តព្រះសីហនុសង់ពំការពារឆ្នេរសមុទ្រសម្រាប់យាមល្បាតគ្រោះថ្នាក់លង់ទឹករួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវើរីគុណថាការតែងតាំងនិងដំឡើងឋានៈមន្ត្រីជាង10នាក់នៃគណៈកម្មាធិការសិទ្ធិមនុស្សជាការបង្ហាញថារដ្ឋាភិបាលចូលចិត្តតែអ្នកការពារខ្លួនក៏ប៉ុន្តែមិនបានជួយការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋនោះទេចាការតែងតាំងនេះធ្វើឡើងក្រោយដែលរបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្នើឲ្យរដ្ឋាភិបាលគ្រប់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យចាប់បន្ថែមពីនេះអង្គការគម្រងយុត្តិធម៌ពិភពលោកក៏បានចាត់ទុកនីតិរដ្ឋនៅកម្ពុជានៅបាតតារាងដែរចាប់ពីរដ្ឋធានី Washington លោកសេតបណ្ឌិតរាយការណ៍ព័ត៌មាននេះសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៃរដ្ឋាភិបាលចំនួន12នាក់ត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យតែងតាំងនិងផ្ដល់ឋានៈស្មើអនុរដ្ឋលេខាធិការរហូតដល់ឋានៈស្មើនឹងអគ្គនាយកតាមសំណើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណែកមន្ត្រី2នាក់ទៀតត្រូវបានលោកហ៊ុនសែនតែងតាំងនិងផ្ដល់ឋានៈជាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាម្នាក់ស្មើប្រធាននាយកដ្ឋានបន្ថែមលើមុខងារបច្ចុប្បន្ននិងម្នាក់ទៀតឋានៈស្មើប្រធាននាយកដ្ឋានទោះយ៉ាងណាមន្ត្រីសង្គមស៊ីវិលងឿងឆ្ងល់ថាតើមន្ត្រីស្ថាប័នមួយនេះបំពេញការងារបានល្អបែបណាទៅបើគេសឹងមិនដាល់ឃើញស្ថាប័នការពារសិទ្ធិមនុស្សមួយនេះបានជួយការពារពលរដ្ឋរងគ្រោះដោយសារការរំលោភបំពាននោះទេអ្នកនាំពាក្យសមាគមអាត6លោកសឹងសានករុណាសង្កេតឃើញថាអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរកឃើញថារដ្ឋាភិបាលមានការរំលោភបំពានសិទ្ធិមនុស្សប៉ុន្តែគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលតែងតែចេញមុខបដិសេធរបាយការណ៍ទាំងនោះមន្ត្រីសិទ្ធិមនុស្សរូបនេះរិះគន់ថាស្ថាប័នសិទ្ធិមនុស្សរដ្ឋាភិបាលមួយនេះហាក់បំពេញការងារដើម្បីការពាររដ្ឋាភិបាលប៉ុន្តែមិនការពារពលរដ្ឋរងគ្រោះដោយការរំលោភសិទ្ធិមនុស្សនោះឡើយគណៈកម្មការសិទ្ធិមនុស្សជាតិនេះហើយនឹងមន្ត្រីគណៈកម្មការសិទ្ធិមនុស្សជាតិនេះគឺឃើញតែការពារទៅលើរដ្ឋាភិបាលហើយមិនសូវជាឃើញមានការខាសពីទៅលើពាក់ព័ន្ធទៅនឹងសិទ្ធិរបស់ប្រជាពលរដ្ឋរងគ្រោះប៉ុន្មាននោះទេបាទស្រដៀងគ្នានេះដែរប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យចង់ឃើញគណៈកម្មការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលបំពេញការងារដោយចូលរួមការពារសិទ្ធិមនុស្សនៅកម្ពុជាជាជាងការបំពេញការងារគ្រាន់តែឆ្លើយដោះសារជំនួសអ្នករំលោភសិទ្ធិមនុស្សលោកជំរុញទៅស្ថាប័នមួយនេះឲ្យបំពេញការងារដោយមានទំនាក់ទំនងជាមួយនឹងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិដើម្បីចូលរួមលើកកម្ពស់ការគោរពសិទ្ធិមនុស្សយើងហាក់បីដូចជាឃើញថាការអន្តរាគមឬក៏ការដោះស្រាយបញ្ហាមានទម្រង់ជាការបកស្រាយការស្រាយបំភ្លឺច្រើនជាងទៅនឹងការអនុវត្តនៅទួលទីរបស់ខ្លួនជាពិសេសគឺក្នុងការលើកដំកើងទៅដល់បញ្ហាសិទ្ធិមនុស្សនៅកម្ពុជាជុំវិញការលើកឡើងរបស់មន្ត្រីអង្គការសង្គមស៊ីវិលបែបនេះវិទ្យុអាស៊ីសេរីមិនទាន់អាចសុំប្រតិកម្មពីអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអនបានទេនៅថ្ងៃទី20ខែតុលាប៉ុន្តែអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សនៃរដ្ឋាភិបាលនិងជារដ្ឋលេខាធិការក្រសួងយុទ្ធភ័ពលោកចិនម៉ាលីនសរសេរលើ Facebook កាលពីថ្ងៃទី19តុលាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាគឺលោកកៅរ៉េមីតែងតែផ្ដល់នូវការយកចិត្តទុកដាក់និងការលើកទឹកចិត្តចំពោះមន្ត្រីដែលខិតខំបំពេញការងារការតែងតាំងនេះក្រោយពេលដែលអង្គការគម្រោងយុទ្ធសាស្ត្រពិភពលោកហៅកាត់ថា WJP ដែលមានមូលដ្ឋាននៅរដ្ឋធានី Washington បានចាត់ចំណាត់ថ្នាក់នីតិរដ្ឋនៅកម្ពុជាចុះទៀបនៅបាតតារាងគឺនៅលេខរៀង138ក្នុងចំណោមប្រទេសចំនួន139ចំណែកអ្នករាយការណ៍ពិសេសថ្មី
លោកវិទិតមុនតបូននៅឯកិច្ចប្រជុំក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាជំរុញឲ្យកម្ពុជាធានាឲ្យបាននូវសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិនៅឆ្នាំ2023ខាងមុខនេះលោកវិទិតមុនតបូនចង់ឃើញរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាបើកលំហសិទ្ធិសេរីភាពដើម្បីឲ្យមានកិច្ចសន្តិនិកការផ្សះផ្សាជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនជាសង្គមស៊ីវិលគ្រប់គ្រងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សដែលស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ដោះស្រាយបញ្ហាដីធ្លីនិងបរិស្ថានតើមន្ត្រីរដ្ឋាភិបាលឆ្លើយតបដោយម្ដេចខ្លះចំពោះសំណើនេះចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកណានៀងនឹងបានស្ដាប់ងារពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាយកជាទីមេត្រីតកតងនឹងបញ្ហាដីធ្លីនេះដែរក្រុមអង្គការសង្គមស៊ីវើ4ស្ថាប័ននិងសហគមន៍ដីធ្លីស្នើរដ្ឋាភិបាលបញ្ឈប់ការបណ្ដឹងចាញ់ប្រជាពលរដ្ឋក្រីក្រដោយបង្ខំចាញ់ពីលំនៅឋានគណៈដែលពួកគេកំពុងជួបការលំបាកផ្នែកសេដ្ឋកិច្ចដោយសារតែវិបត្តិជំងឺ COVID-19ចាក់ការលើកឡើងបែបនេះធ្វើឡើងក្នុងកិច្ចប្រជុំមួយតាមប្រព័ន្ធអនឡាញវីដេអូ Zoom នៅក្នុងទិវាសិទ្ធិលំនៅឋានពិភពលោកលើកទី36ក្រោមប្រធានបទការអភិវឌ្ឍទីក្រុងប្រកបដោយបរិយាបន្ននិងចីរភាពកាលពីព្រឹកថ្ងៃពុធទី20ខែតុលាម្សិលមិញក្រុមអង្គការសង្គមស៊ីវិលទាំងនោះរួមមានអង្គការលីកាដូអង្គការសមត្ថៈកម្ពុជាអង្គការអភិវឌ្ឍស្ត្រីក្រីក្រក្នុងទីក្រុងនិងអង្គការសមាគមធាងថ្នោតរួមទាំងសហគមន៍ដីធ្លីរួមនៅក្រុងភ្នំពេញនិងតាមបណ្ដាខេត្តចាកិច្ចពិភាក្សានេះផ្ដោតសំខាន់គឺសំណុំពរឲ្យរដ្ឋាភិបាលធានានូវសវត្ថិភាពលំនៅឋានរបស់ប្រជាពលរដ្ឋរស់នៅដោយភាពថ្លៃថ្នូរគ្មានការរំលោភបំពាននិងបណ្ដឹងចេញដោយបង្ខំជានាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងក្នុងវេទិកានោះថាប្រជាពលរដ្ឋកម្ពុជានៅតែទទួលរងការបណ្ដឹងចេញដោយបង្ខំគ្មានការថមថយនោះឡើយហើយចំនួនដីធ្លីនៅតែបន្តកើតមានទាំងនៅក្នុងទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តនានាក្រោមរូបភាពនៃការអភិវឌ្ឍជាលោកបញ្ជាក់ថាការអភិវឌ្ឍនោះប្រជាពលរដ្ឋតែងតែទទួលរងការរំលោភបំពានពីអ្នកមានលុយនិងមានអំណាចដែលនេះគឺជាដើមចមដែលធ្វើឲ្យប្រជាពលរដ្ឋផ្ទុះការតវ៉ានិងទាមទាររោគយុត្តិធម៌ជាបន្តបន្ទាប់ចាលោកក៏អំពាវនាវអាជ្ញាធរព្យាយាមដោះស្រាយបញ្ហាប្រឈមរបស់ពួកគាត់ដោយសន្តិវិធីផ្អែកតាមច្បាប់ហើយត្រូវធានាថាមិនមានការបណ្ដឹងចេញដោយបង្ខំនិងការធ្វើទុកបុកម្នេញប្រើអំពើហិង្សាលើប្រជាពលរដ្ឋជាដើមការអភិវឌ្ឍដោយមិនប្រកបដោយបច្ចាប័ន្នណានិងជារាភិបបរិថាមិនបានពិគ្រោះយោបល់ជាមួយពលរដ្ឋមិនបានមានការចូលរួមពេញលេញពីពលរដ្ឋឲ្យបានត្រឹមត្រូវចឹងការអភិវឌ្ឍទៅគឺវាមានបញ្ហាចឹងក្រៅតែពីបញ្ហាដីធ្លីដែលមិនមានការថមថយទាំងការបណ្ដាញចៃទាំងបញ្ហាវិវាទដីធ្លីដែលកំពុងប្រឈមបច្ចុប្បន្ននេះរបាយការណ៍របស់អង្គការលីកាដូរកឃើញថាបញ្ហាដីធ្លីនៅរយៈពេល2ឆ្នាំចុងក្រោយនេះគឺមានប្រជាពលរដ្ឋប្រមាណជា 5,000 គ្រួសារបានរងផលប៉ះពាល់ដោយសារតែការរំលោភបំពានដីធ្លីនិងការបណ្ដឹងចេញពីលំនៅឋានដោយបង្ខំទាំងនៅទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនបន្ថែមពីនេះក្នុងចំណោមចំនួនដីធ្លីទាំងនោះគឺមានប្រជាពលរដ្ឋមួយចំនួនបានទទួលរងអំពើហិង្សាដោយការបាញ់ឲ្យរបួសការវាយដំនិងការចាប់ឃុំខ្លួនក្នុងនោះគឺមានប្រជាពលរដ្ឋ10រូបហើយកំពុងជាប់ឃុំក្នុងពន្ធនាគារដោយសារតែការតវ៉ាទាមទារដំណោះស្រាយដីធ្លីជាប្រជាសហគមន៍ដីធ្លីរស់នៅខេត្តកំពង់ឆ្នាំងលោកស្រីអ៊ុំសុភីថ្លែងក្នុងវេទិកានោះថាក្រុមហ៊ុនឯកជនមួយបានឈូសឆាយផ្ទះរបស់លោកស្រីនិងផ្ទះអ្នកភូមិផ្សេងទៀតអស់14ខ្នងកាលពីឆ្នាំ2008ហើយថាមកដល់ពេលនេះពួកលោកស្រីនៅមិនទាន់បានសំណងឬក៏ដំណោះស្រាយសមរម្យនៅឡើយទេចាលោកស្រីបញ្ជាក់ថាអាជ្ញាធរខេត្តបានផ្ដល់ដំណឹងថានឹងផ្ដល់សំណងជូនពួកលោកស្រី11ខ្នងផ្ទះនៅទឹកប្រាក់ $70,000អាមេរិកក៏ប៉ុន្តែធិតពិតប្រជាពលរដ្ឋនៅមិនទាន់បានទទួលលុយទាំងនោះនៅឡើយទេ
លើពីនេះទៀតពួកលោកស្រី4នាក់ដែលបានតវ៉ាទាមទារដីធ្លីនិងផ្ទះសម្បែងដែលក្រុមហ៊ុនបានឈូសឆាយបំផ្លាញអស់មិនត្រឹមតែគ្មានដំណោះស្រាយនោះទេក៏ប៉ុន្តែខ្លាចជាជនរងគ្រោះជាប់បណ្ដឹងនៅតុលាការអស់ជាច្រើនករណីយ៉ាងអយុត្តិធម៌ឈូឆាយផ្ទះពួកខ្ញុំចោល14ក្នុងផ្ទះសំបីតាមរៀនលុយថ្មីក៏ឲ្យពួកខ្ញុំដែរថ្ងៃឈូឆាយផ្ទះគ្មានដំណឹងអត់មានជូនដំណឹងឲ្យពួកខ្ញុំមុនទេគេប្រើការដែលឈូឆាយផ្ទះពួកខ្ញុំគឺប្រើគ្រឿងចាក់និងរណាយន្តអញ្ចឹងគឺថាធ្វើរបៀបសាហាវយងខ្នងគឺប្លន់យើងតែម្ដងហើយយើងជាម្ចាស់ផ្ទះហ្នឹងឡើងផ្ទះអត់បានទេពេលរឡើងផ្ទះគេកម្មករបស់គេមានសិទ្ធិកបិតគេគេហាមមិនឲ្យយើងឡើងផ្ទះទេសំបីតែឯកសារមួយចំនួនរឿងដីឈ្លីក៏ត្រូវបាត់បង់ខ្លះដែរជាវត្ថុអសីស្រីនៅមិនទាន់អាចតតងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសុផាន់ដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី20ខែតុលាដោយសារតែទូរស័ព្ទហៅចូលគ្មានអ្នកទទួលក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកថាសំណុំពររបស់ក្រុមអង្គការទាំងនេះគឺបង្កប់នៅបាយកលមួយទម្លាក់កំហុសមកលើរដ្ឋាភិបាលដែលបណ្ដឹងប្រជាប្រដ្ឋដោយបង្ខំចេញពីលំនៅឋានលោកបញ្ជាក់ថាប្រជាប្រដ្ឋនិងក្រុមអង្គការទាំងនោះលើកឡើងតែមួយជ្រុងប៉ុណ្ណោះដោយមិនបានត្រឹងថ្លែងហេតុផលត្រឹមត្រូវនោះឡើយទន្ទឹមនឹងនេះលោកថាប៉ាសិនបាបរដ្ឋមិនបានប្រព្រឹត្តកំហុសដោយសង់ផ្ទះលើដីសាធារណៈរបស់រដ្ឋនិងដីឯកជនប៉ះពាល់ដល់សិទ្ធិអ្នកដទៃទេគឺគ្មានការបណ្ដឹងចេញនោះឡើយលោកក៏បានទទួលស្គាល់ថាប្រទេសមានការអភិវឌ្ឍជាមិនផុតពីផលប៉ះពាល់លំនៅឋាននិងដីធ្លីរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែរដ្ឋាភិបាលមានគោលនយោបាយដោះស្រាយដោយផ្ដល់ដីសម្បត្តិសង្គមគិច្ចសម្រាប់តាំងទីលំនៅនិងបង្កបង្កើនផលចិញ្ចឹមជីវិតជូនប្រជាពលរដ្ឋជាដើមពីរាជរដ្ឋាភិបាលមិនដែលមានសកម្មភាពអីទៅដេញបងប្អូនទេអានឹងសូមឲ្យយល់អញ្ចឹងហើយអស់លោកអ្នកថានឹងអាងទៅសង្គមស៊ីវិលចេះតែថាទៅអត់មានគិតអំពីផលវិបាកដែលយើងថានឹងថារាជរដ្ឋាភិបាលដេញប្រជាជនពីលំនៅឋានបើយើងនៅផ្ទះនៅ6 10លានអ្នកមានតាទៅដេញផ្ទះនៅតាផ្ទះតាគឺថាភូមិឋានយើងនៅតែអត់មានតំណោះអីគេអត់មានបញ្ហាទេទោះជាយ៉ាងណាអង្គការធាងថ្នោតរកឃើញថាការបណ្ដឹងចេញនៅតែបន្តកើតមានក្នុងរយៈពេល3ខែចុងក្រោយនេះចាអង្គការសមាគមធាងថ្នោតបានចេញផ្សាយនៅរបាយការណ៍ស្រាវជ្រាវស្ដីពីការបណ្ដឹងចេញដោយរកឃើញថាដំណើរការនៃការបណ្ដឹងចេញភាគច្រើនមិនត្រូវបានអនុវត្តស្របតាមគោលការណ៍ណែនាំនិងបទដ្ឋានសិទ្ធិមនុស្សដែលបានចែងដោយអង្គការសហប្រជាជាតិនោះឡើយក្រៅពីនេះមានករណីជាច្រើនអាជ្ញាធរពុំបានជូនដំណឹងឲ្យសមហេតុផលដល់សហគមន៍មុនពេលបណ្ដឹងចេញនោះឡើយហើយមានសហគមន៍ផ្សេងជាច្រើនទៀតត្រូវបានកំណត់គោលដៅដោយប្រើអំពើហិង្សាឬការបំផិតបំភ័យអំឡុងពេលបណ្ដឹងចេញជារបាយការណ៍បន្តថានៅថ្ងៃទី20ខែមិថុនាឆ្នាំ2020អាជ្ញាធរបានយកគ្រឿងចាក់ទៅឈូសឆាយលំនៅឋានរបស់ប្រជាពលរដ្ឋនៅសហគមន៍បឹងឈូកអេអស់13គ្រួសារដោយពំបានពិគ្រោះយោបល់ជាមួយប្រជាពលរដ្ឋនោះឡើយលើសពីនេះនៅដើមខែមិថុនាឆ្នាំ2020ប្រជាពលរដ្ឋប្រមាណ100គ្រួសារត្រូវបានបណ្ដឹងចេញដោយបង្ខំពីទីជំរករបស់ពួកគេនៅចំកណ្ដាលបឹងតាមោកដោយមន្ត្រីនគរបាលនិងអាជ្ញាធរខណ្ឌព្រែកភ្នៅក្រុងភ្នំពេញជានាយកប្រតិបត្តិនៃអង្គការសមាគមធាងថ្នោតលោកសឿងសារ៉នបានថ្លែងក្នុងរបាយការណ៍ដោយអំពាវនាវឲ្យបញ្ឈប់ការបណ្ដឹងចេញនៅគ្រប់រូបភាពក្នុងអំឡុងពេលរាលដាលនៃជំងឺ COVID-19 ពីព្រោះប្រជាពលរដ្ឋបានបាត់បង់ការងារនិងប្រាក់ចំណូលចូលនៅនឹងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនៅនិជ្ជទីមេត្រីតកតងនឹងចំនួនដីឃ្លីនេះដែរសាលាតោក្រុងភ្នំពេញសម្រាប់លើកពេលសកម្មភាពចំនួនជំរះក្តីលើបណ្ដឹងរបស់ប្រជាប្រដ្ឋខេត្តកំពង់ឆ្នាំងដែលមានចំនួនដីឃ្លីរ៉ាំរៃជាមួយក្រុមហ៊ុន KDC របស់អ្នកស្រីឈៀខេងដែលជាភរិយារដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលលើកទៅពេលក្រោយ
ចាក់ការសម្រេចនេះជួយឲ្យក្រុមតំណាងសហគមន៍ឡពៀងខកចិត្តជាលើកទី2ពីព្រោះពួកគាត់ត្រូវខាតបង់ពេលវេលានិងចំណាយថវិកាអស់ជាច្រើនដើម្បីធ្វើដំណើរពីខេត្តកំពង់ឆ្នាំងមករាជធានីភ្នំពេញតាមដីកាកោះរបស់តុលាការម្ដងចាប់ពីរដ្ឋធានី Washington លោកសនចន្ទរថារាយការណ៍ព័ត៌មាននេះប្រធានក្រុមប្រឹក្សាជំនាញជំនះនៃសាលាធរលោកយូបណានៅថ្ងៃទី20ខែតុលាសម្ដែងលើពេលកាក្ដីក្នុងសំណុំរឿងរដ្ឋបវេនីអ្នកភូមិឡពៀងនៅខេត្តកំពង់ឆ្នាំងដែលប្តឹងសុំមកភាពកិច្ចព្រមព្រៀងក្រុមហ៊ុន KDC ទៅពេលក្រោយហើយផ្លាប់ដោសមាជិកភាពចៅក្រមថ្មីចំនួនវិញការសម្ដែងនេះធ្វើឡើងទៅតាមការស្នើសុំរបស់ចៅក្រមម្នាក់ដែលអះអាងថាខ្លួនត្រូវជាបងប្អូនជីដូនមួយជាមួយលោកផាត់ពើសៀងដែលជាមេធាវីរបស់អ្នកស្រីជាខេងប្រធានក្រុមហ៊ុន KDC នៅក្នុងនីតិការកោះរបស់សាលាធរកំណត់ឲ្យសាក់សីដែលបានចូលខ្លួនមកតុលាការដោយគ្មានផ្ដល់ហេតុផលត្រឹមត្រូវត្រូវពិន័យជាប្រាក់មួយលានរៀលចំណែកភាគីដើមមិនដឹងមិនចូលខ្លួនបំភ្លឺវិញតុលាការអាចទទួលស្គាល់សក្តីសម្អាងរបស់ភាគីម្ខាងទៀតថាជាការពិតដោយផ្អែកតាមមាត្រា140នៃក្រមនីតិវិធីរដ្ឋបវេណីតំណាងបុរសម្នាក់ក្នុងចំណោម8នាក់ដែលចំណាយពេលអង្គុយរង់ចាំបើកសវនាការជាង3ម៉ោងលោកស្ងួនញឿនថ្លែងថានេះជាលើកទី2ហើយដែលសាលាធរពន្យាពេលកាក្តីជូនបុរសលោកពីងលោកមិនសប្បាយចិត្តនឹងតុលាការចង់ខ្ពស់មួយនេះទេដោយសារពួកគាត់ត្រូវចំណាយថវិកាម្នាក់យ៉ាងតិច50,000រៀលទើបអាចធ្វើដំណើរចូលមកសវនាការបានដោយមានអ្នកខ្លះត្រូវលក់មន់លក់ឆ្កែដូរយកប្រាក់ហើយអ្នកខ្លះទៀតត្រូវខ្ចីប្រាក់គេលោកយល់ថាការពន្យាពេលនេះគឺជារឿងមិនសមហេតុហើយមិនអាចទទួលយកបានទេដោយសារតុលាការកាក្តីមិនផ្អែកទៅលើការជាប់ពាក់ព័ន្ធនឹងសាច់ញាតិខ្លាំងជាងច្បាប់នោះទេបាទចំពោះខ្ញុំវិញខ្ញុំអត់គិតចឹងទេអាទួបងប្អូនទួសាច់ញាតិដែរឲ្យតែចៅក្រមនឹងឲ្យតែពរិញ្ញានឹងឬក៏អាមេធាវីនឹងឈលឬក៏ការច្បាប់សូមឲ្យកាត់តែម្ដងឲ្យមានគិតរឿងបងប្អូនបើយើងគិតរឿងបងប្អូនធ្វើតឡាការធ្វើអីអត់ការទេមិនគិតរឿងបងប្អូនចឹងធ្វើច្បាប់អត់ការទេបាទរយយឺធោះជួបជាប្រការទេបើរឿងគិតថាបងប្អូនចឹងបាទបើច្បាប់គេវិញនិយាយរឿងបងប្អូនទេគឺគ្រឹះនិយាយរឿងច្បាប់បាទនេះបាទនេះពេញចំចិត្តរបស់ខ្ញុំហ្នឹងណាបាទឈលជាកដាលជុំវិញរឿងនេះអ្នកសម្របសម្រួលគម្រងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផានសង្កេតឃើញថាករណីប្រឹងផ្ដោវិវាទដីធ្លីទៅតុលាការរវាងពលរដ្ឋក្រីក្រជាមួយនឹងខាងក្រុមហ៊ុនគឺមានភាពខុសគ្នាឆ្ងាយទាំងការចាប់ផ្ដើមអនុវត្តនីតិវិធីនិងដំណើរការរឿងក្តីលោកបន្តថារំដងជាងពីខាងក្រុមហ៊ុនគឺតុលាការតែងចាត់ការលឿនជាងម្ដងរបស់ពលរដ្ឋក្រីក្រដែលជាម្ចាស់ដីលោកយល់ថាដើម្បីលើកកម្ពស់នីតិរដ្ឋក្នុងប្រទេសបានល្អប្រសើរតុលាការគួរពិចារណាពិនិត្យមើលលទ្ធភាពដើម្បីឲ្យដំណើរការរឿងក្តីនេះអាចប្រព្រឹត្តទៅបានដោយរលូនហើយផ្ដោតភាពយុទ្ធធម៌ពិតប្រាកដជូនដល់ភាគីគូទំនាស់ខ្ញុំសង្ឃឹមថានៃលោកតឡាការដែលជាអ្នករုပ်យុទ្ធធម៌ជួយពលរដ្ឋនឹងសូមលោកគេតាធ្វើយ៉ាងម៉េចដើម្បីប្រកាសថាជាទូនាទីក្នុងការរកយុទ្ធធម៌ផ្ដល់ជូនប្រជាពលរដ្ឋដល់ដោយមានតម្លាភាពហើយទឹកគូអត់ដល់ពីអតីតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋផងព្រោះថាមកម្ដងគាត់ចំណាយពេលមិនតិចទេហើយបែរជាខកពេលម្ដងពីរដងទៅវិញទៅហើយហ្នឹងវាជាការខកចិត្តរបស់ពួកគាត់ហើយយើងក៏ដូចជាអង្គការសង្គមស៊ីវិលទាំងដែរក៏យើងបានលើកឃើញករណីហ្នឹងកើតឡើងជាច្រើនដែរចំពោះអតីតប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដីធ្លីក៏ដូចជាសកម្មជនបរិស្ថានសកម្មជនដីធ្លីដទៃទៀតដែរបាទកាលពីខែធ្នូឆ្នាំ2020អ្នកភូមិឡពីនាំគ្នាបង់ប្រាក់ជិត300,000រៀលនៅសាលាធររាជធានីភ្នំពេញតាមលិការបង្កប់របស់តុលាការដើម្បីដំណើរការក្តីក្នុងសំណុំរឿងរដ្ឋបវេណីសមគភាពកិច្ចព្រមព្រៀងជាមួយអ្នកស្រីជាខេងដែលជាប្រពន្ធរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលលោកសុយសែមកាលពីឆ្នាំ2014ការប្តឹងទៅតុលាការចុងខ្ពស់មួយនេះគឺក្រោយពេលដែលសាលាដំបងរាជធានីភ្នំពេញកាលពីខែកក្កដាឆ្នាំ2020សម្រាប់បដិសេធចោទម្ដងរបស់ពលរដ្ឋនៅខេត្តកំពង់ឆ្នាំងដែលមានចំនួនដីធ្លីជាមួយអ្នកស្រីជាខេងនៅក្នុងសំណុំរឿងរដ្ឋបវេណីសមគភាពកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុន KDC កិច្ចព្រមព្រៀងឬក៏សំណងគោលនយោបាយដែលបានចុះផ្សាយក្នុងកាសែតកោះសន្តិភាពកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2014សរសេរថាក្រុមហ៊ុន KDC បានផ្តល់ថវិកាឲ្យដំណាំពលរដ្ឋម្នាក់ឈ្មោះរេសេម៉ា7,000ដុល្លារសម្រាប់សំណងការឈូសឆាយផ្ទះសម្បែងនិងផលដំណាំហើយថវិកា10,000ដុល្លារផ្សេងទៀតជាធ្នូទៅនឹងការបញ្ឈប់សកម្មភាពចេញដាតវ៉ារឿងដីធ្លីប្រឆាំងនឹងក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងដែលជាប្រពន្ធលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនៅធម្មពលប៉ុន្តែខាងបរដ្ឋថាពួកគាត់មិនដែលទទួលបានទឹកប្រាក់ដោយការចុះផ្សាយនោះម្ដងណាទេក្រុមប្រជាពលរដ្ឋទទួលស្នើសុំឲ្យសាលាធរពលលនីតិវិធីកាក់ក្ដីសំណុំរឿងនេះបានឆាប់ដោយផ្ដោតភាពត្រឹមត្រូវយុត្តិធម៌និងដំណាភាពជូនប្រជាក្រីក្រដែលបានបាត់បង់ដីស្រែដោយការរំលោភយកដីពីក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងខ្ញុំសនចាររថាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោន
ចាសសាច់ញាតិអ្នកជាប់ឃុំស្នើសុំឲ្យសាលាតូខេត្តត្បូងឃ្មុំដោះលែងអ្នកនយោបាយនិងសកម្មជនដីធ្លីទាំងអស់ឲ្យមានសេរីភាពឡើងវិញក្រោយតែបានបើកសវនកម្មចប់សពគ្រប់កាលពីថ្ងៃទី20ខែតុលាម្សិលមិញជាសង្គមស៊ីវិលមើលឃើញថាការដោះលែងអ្នកជាប់ឃុំក្នុងសំណុំរឿងនយោបាយនេះគឺនឹងជួយឲ្យកម្ពុជាអាចស្ដារមុខមាត់ផ្នែកនីតិរដ្ឋឡើងវិញសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណចូលនៅនាយកទីមេត្រីនៅខេត្តបរសៃអនុអនុវិញមន្ត្រីជំនាញកំពុងពិនិត្យជ្រើសរើសទីតាំងសម្រាប់សាងសង់ប៉មឆ្មាំសមុទ្រចំនួន12កន្លែងបន្ថែមទៀតដើម្បីត្រៀមជួយសង្គ្រោះដល់ប្រជាពលរដ្ឋនិងអ្នកទេសចរបរទេសនៅពេលដែលមានគ្រោះថ្នាក់យថាហេតុណាមួយកើតឡើងជាគម្រោងសាងសង់ប៉មបន្ថែមនេះធ្វើឡើងក្រោយដែលមានប្រជាពលរដ្ឋខ្មែរបានលង់ទឹកស្លាប់កាលពីពេលថ្មីៗនេះអ្នកនាំពាក្យរដ្ឋបាលខេត្តបរសៃអនុលោកខៀងភិរមបានប្រាប់កាសែតក្នុងស្រុកថាលោកគូចចម្រើនអភិបាលខេត្តបរសៃអនុនិងមន្ត្រីជំនាញនៃក្រសួងរៀបចំដែនដីបានចុះទៅពិនិត្យនៅស្ថានភាពនិងជ្រើសរើសទីតាំងសម្រាប់សាងសង់ប៉មបន្ថែមទៀតនៅតាមបណ្ដោយឆ្នេរជាលោកខៀងភិរមអភិវនិយឲ្យប្រជាពលរដ្ឋជាពិសេសភ្ញៀវទេសចរត្រូវបង្កើនការប្រុងប្រយ័ត្ននៅពេលដែលចុះលេងទឹកនៅទីតាំងណាមួយត្រូវតែមានពូកសុវត្ថិភាពនិងកុំចុះលេងទឹកសមុទ្រនៅកន្លែងណាដែលមានរលកធំធំនិងទឹកជ្រៅជាលោកបន្តថាជីវករលក់ដូរនៅតាមឆ្នេរត្រូវតែចូលរួមថែរក្សាអនាម័យបរិស្ថានតាមទីតាំងរបស់ខ្លួនឲ្យបានស្អាតជាប្រចាំពីព្រោះបរិស្ថានស្អាតអាចទាក់ទាញភ្ញៀវទេសចរនិងបង្កើនចំនួនបានថែមទៀតដោយសារតែភ្ញៀវត្រូវការភាពស្អាតនិងបរិស្ថានល្អជាលោកនាយកទីមេត្រីអ្នកជំងឺ COVID-19 ចំនួន12អ្នកទៀតបានស្លាប់ក្នុងនោះមាន5អ្នកមិនបានចាក់វ៉ាក់សាំងចាក់ចំពោះករណីឆ្លងថ្មីវិញគឺមានជិត200អ្នកក្នុងនោះ31អ្នកជាករណីនាំចូលពីក្រៅប្រទេសចាក់កត្រឹមព្រឹកថ្ងៃទី20ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 117,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយមានជាង 110,000 អ្នកជាចំណែកករណីស្លាប់វិញក្រសួងអាងថាបានកើនឡើងដល់ជាង 2,693 នាក់ចាលូននិងគិតិមេត្រីសារមន្ទីរសិល្បៈដិនវើក្រុងនឹងបញ្ជូនវត្ថុបុរាណចំនួន4ទៅឲ្យកម្ពុជាវិញបន្ទាប់ពីមានការផ្សព្វផ្សាយព័ត៌មានថាវត្ថុបុរាណទាំងនោះពាក់ព័ន្ធនឹងអ្នកជួញដូរវត្ថុបុរាណដែលត្រូវបានលួចនាំចេញពីកម្ពុជាសារព័ត៌មាន The Washington Post ផ្សាយកាលពីថ្ងៃទី16ខែតុលាឲ្យដឹងថាវត្ថុបុរាណទាំងនោះត្រូវនាំចូលទៅសារមន្ទីរ Denver តាមរយៈលោក Douglas Latchford ដែលកាលពីឆ្នាំ2019លោកត្រូវបានរដ្ឋអាជ្ញាសហរដ្ឋអាមេរិកចោទប្រកាន់តាក់ទងនឹងអំពើជួញដូរវត្ថុបុរាណខុសច្បាប់ការចោទប្រកាន់នោះពាក់ព័ន្ធនឹងជំនួញរយៈពេលច្រើនទសវត្សរ៍របស់លោកក្នុងការទិញដូរវត្ថុបុរាណចំនួនចក្រភពខ្មែរដែលត្រូវបានគេលួចចេញពីកម្ពុជាចាប់ប្រភពដដែលឲ្យដឹងទៀតថាក្រុមអ្នកសារព័ត៌មានបរទេសរួមទាំងក្រុមអ្នកសារព័ត៌មានស៊ើបអង្កេតមួយនៃអង្គការសារព័ត៌មាន Pandora Paper បានផ្សព្វផ្សាយព័ត៌មានស៊ើបអង្កេតពីវត្ថុបុរាណដែលជាប់ទាក់ទងនឹងចំនួនខុសច្បាប់របស់លោក Douglas ចាពួកគេបានទាក់ទងទៅសារមន្ទីរ Denver កាលពីខែមិថុនានិងធ្វើបច្ចុប្បន្នភាពម្ដងទៀតកាលពីខែកញ្ញាភ្លាមៗនោះសារមន្ទីរ Denver ក៏បានយកវត្ថុបុរាណទាំង4នោះចេញពីកន្លែងដាក់តាំងវត្ថុបុរាណរបស់ខ្លួនបតាម Washington Post អាជ្ញាធរកម្ពុជាធ្លាប់បានស្នើសុំវត្ថុបុរាណទាំង4នោះម្ដងហើយកាលពី9ឆ្នាំមុនគឺភ្លាមៗក្រោយដែលលោក Douglas ត្រូវបានចោទប្រកាន់ប៉ុន្តែសារមន្ទីរនេះបានបដិសេធចាវត្ថុបុរាណទាំង4នោះរួមមានជួងសម័យបុរេប្រវត្តិសាស្ត្រចម្លាក់នាងបញ្ញាបារមីចម្លាក់ព្រះអាទិត្យនិងផ្ដែរដែលមានឆ្លាក់រូបព្រះព្រហ្មនិងព្រះនរាយណ៍ឬក៏ព្រះវិស្ណុជា
ាលោកនៅនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរចា៎អាស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អាស៊ីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនាយកទីមេត្រីអង្គការសង្គមស៊ីវិលដែលឃ្លាំមើលបញ្ហាសិទ្ធិដីធ្លីនិងសកម្មជនបរិស្ថានគាំទ្ររបាយការណ៍របស់មន្ត្រីជាន់ខ្ពស់នៃអង្គការសហប្រជាជាតិដែលបានបង្ហាញពីមូលហេតុនាំឲ្យកើតវិបត្តិដីធ្លីនិងផលប៉ះពាល់បរិស្ថាននៅប្រទេសកម្ពុជាចាពួកគាត់ចង់អរថាភិបាលយករបាយការណ៍នេះទៅសិក្សាផ្ទៀងផ្ទាត់រកការពិតនិងមានវិធានការដោះស្រាយប្រកបដោយតម្លាភាពនិងផ្ដល់ផលប្រយោជន៍ដល់សង្គមជាតិជាជាងប្រកែកដោះសារហើយចោទប្រកាន់ដល់អ្នកដែលរិះគន់បញ្ហាទាំងនេះចាប្រធានាធិបតី Washington លោកសេកបណ្ឌិតរីកាពុស្ដាជំនាញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលមើលឃើញថាបញ្ហាសិទ្ធិដីធ្លីនិងបរិស្ថានព្រមទាំងការផ្ទុះឡើងនៃជំងឺ COVID-19បានរុញច្រានប្រជាពលរដ្ឋភាគច្រើនធ្លាក់ចូលទៅក្នុងវិបត្តិអត់ការងារធ្វើបាត់បង់ទីជម្រកនិងខ្វះស្បៀងអាហារហូបចុកប្រចាំថ្ងៃការមើលឃើញពីសង្គមស៊ីវិលក្នុងស្រុកនេះពេលនេះគឺស្រដៀងគ្នាទៅនឹងការរកឃើញរបស់អ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតប៊ុនតបុនដែលបានលើកឡើងអំពីកង្វល់មួយចំនួនទាក់ទងនឹងវិបត្តិដីធ្លីនិងផលប៉ះពាល់បរិស្ថាននៅកម្ពុជាដែលកំពុងកើតមានកាន់តែធ្ងន់ធ្ងរខណៈកម្ពុជាបានបើកចំហឲ្យមានការវិនិយោគចូលមកកាន់តែច្រើនជាបន្តបន្ទាប់ប្រធានសមាគមសម្ព័ន្ធកសិករកម្ពុជាលោកថេងសវឿនឲ្យដឹងថាបញ្ហាដីធ្លីនៅតែជាវិបត្តិធំមួយសម្រាប់កសិករដែលធ្វើឲ្យពួកគាត់មិនមានដីគ្រប់គ្រាន់ក្នុងការបង្កបង្កើនផលខណៈសមាជិកគ្រួសារចេះតែមានចំនួនកើនឡើងជាលំដាប់លោកបន្តថាប្រជាពលរដ្ឋក្រីក្រភាគច្រើនបានក្លាយជាជនរងគ្រោះក្រោយពីមានគម្រោងវិនិយោគឬមានការអភិវឌ្ឍអ្វីមួយពីសំណាក់រដ្ឋាភិបាលនិងក្រុមហ៊ុនឯកជនរបស់អ្នកមានលុយនិងអ្នកមានអំណាចចូលទៅក្នុងសហគមន៍របស់ពួកគាត់ហើយវិវាទដីធ្លីនេះកើតចេញឡើងដោយសារតែគោលនយោបាយអភិវឌ្ឍនិងគោលនយោបាយផ្ដោតលើសន្តិសេដ្ឋកិច្ចពីសំណាក់រដ្ឋាភិបាលតែក្រុមហ៊ុនឈ្មួញអ្នកមានអំណាចហើយក្នុងការរឹបអូសដីធ្លីរបស់កសិករទៅធ្វើជាគម្រោងអភិវឌ្ឍសាកម្មធំៗប្រព័ន្ធធារាសាស្ត្រហើយកន្លែងខ្លះការរករ៉ោរ៉ែធ្វើតំបន់សេដ្ឋកិច្ចពិសេសនិងដាំដំណាំកសិកម្មសាកម្មជាដើមភាគច្រើនមានពួកអង្គការជាដើមហើយវាបានបង្កើតឲ្យមានបញ្ហាជាច្រើនហើយភាគច្រើនអ្នកដែលទទួលបានដីធ្លីគាត់មិនគោរពសិទ្ធិដីធ្លីការគោរពច្បាប់ការផ្ដល់ដំណោះស្រាយការវាតម្លៃផលប៉ះពាល់បរិស្ថានជាដើមធ្វើឲ្យមានដីធ្លីការលុបសិទ្ធិនោះ overlay ច្រើនឆ្នាំមកប៉ុណ្ណឹងដែរផងដែរបងលោកបន្តថាបច្ចុប្បន្នប្រជាពលរដ្ឋរាប់ពាន់គ្រួសារមិនអាចចូលទៅប្រាស់ប្រាស់ដីធ្លីអាស្រ័យផលឬដីធ្លីរបស់ពួកគាត់បានដូចសពដល់នោះទេដោយសារតែកំពុងមានចំនួនជាមួយនឹងក្រុមហ៊ុនបញ្ហាអត់ទាំងនេះបានក្លាយទៅជាបន្ទុកមួយធ្ងន់ធ្ងរបន្ថែមទៀតសម្រាប់កសិករបន្ថែមពីលើការប្រឈមនៃវិបត្តិជំងឺ COVID-19 ហើយបានរុញច្រានពួកគាត់ធ្លាក់ចូលទៅក្នុងវិបត្តិក្រីក្រឬខ្លួនមិនរួចពីមួយឆ្នាំទៅមួយឆ្នាំហើយនៅពេលដែលមានបញ្ហាការរំលោភបំពានដីធ្លីយើងឃើញថាច្បាស់ប្រជាពលរដ្ឋគាត់ឡើងធ្វើការតវ៉ាស្វែងរកដំណោះស្រាយទៅលើបញ្ហាដីធ្លីប៉ុន្តែជាក់ស្ដែងការតវ៉ារបស់គាត់រងនឹងការគំរាមកំហែងការប្តឹងប្តល់ទៅកាន់ហើយមានសកម្មជនដីធ្លីពិសេសគឺក្រុមស្ត្រីភិជាច្រើនហើយនិងអ្នកការពារសិទ្ធិនោះអ្នកតស៊ូមតិលើបាថានេះគាត់ក៏រងនៅការចាប់ខ្លួនក៏ដូចជាការចោទប្រកាន់តាមសំណាក់ប្រព័ន្ធតុលាការផងដែរការលើកឡើងបែបនេះធ្វើឡើងក្រោយពេលដែលអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមុនតបុនបានបង្ហាញក្តីកង្វល់មួយចំនួននៅឯកិច្ចប្រជុំនៅក្នុងក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាកន្លងទៅថាការប្រកួតប្រជែងដណ្ដើមដីធ្លីនិងធនធាននៅក្នុងវិស័យសេដ្ឋកិច្ចដែលកំពុងរីកលូតលាស់គឺជាចំណុចងាយកើតមានចំនួនក
្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនឹងបង្កទៅជាបញ្ហាប្រឈមដល់ការអភិរក្សព្រៃឈើនិងធនធានធម្មជាតិផ្សេងៗទៀតទាំងនេះវាបានជាប់ពាក់ព័ន្ធទៅនឹងការបណ្ដេញចេញដោយបង្ខំនិងការផ្លាស់ប្ដូរទីលំនៅរបស់ប្រជាសហគមន៍ដែលមានប្រាក់ចំណូលទាបនិងក្រុមជនជាតិដើមភាគតិចពលរដ្ឋក្រីក្ររស់នៅក្នុងទីក្រុងកំពុងត្រូវបានគេរុញច្រានឲ្យទៅឆ្ងាយពីតំបន់មានការអភិវឌ្ឍឬជាតំបន់ពាណិជ្ជកម្មអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិរូបនេះសង្កេតឃើញទៀតថាកំណើនសេដ្ឋកិច្ចក៏ជាការដាក់សម្ពាធលើតំបន់បៃតងដែលនៅសេសសល់បញ្ហានេះបានផ្ដល់នូវផលលំបាកនៅក្នុងការដោះស្រាយព្រោះជាប់ពាក់ព័ន្ធនឹងការត្រួតស៊ីគ្នារវាងដីប្រពៃណីទំលៀមទម្លាប់របស់អ្នកភូមិនិងដីតំបន់ការពាររបស់រដ្ឋសកម្មភាពអាជីវកម្មលើដីទាំងនោះធ្វើឡើងដោយវិស័យធុរកិច្ចខ្លាយជាកត្តាជំរុញធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាសហគមន៍ក្រីក្រមន្ត្រីសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកថា CCHR លោកវ៉ាន់សុផាតថ្លែងថាការរកឃើញនេះជាការឆ្លុះបញ្ចាំងនៅការពិតដែលកំពុងកើតមាននៅក្នុងសង្គមបច្ចុប្បន្នហើយអញ្ចឹងស្របគ្នានៅពេលហ្នឹងគឺថាកំណើននៃការអភិវឌ្ឍចូលមកយ៉ាងគំហុកក្នុងគណៈដែលប្រព័ន្ធគ្រប់គ្រងដីធ្លីការរដ្ឋបាលដីធ្លីហ្នឹងមិនទាន់មានប្រព័ន្ធរឹងមាំនៅឡើយអានេះវាកើតឡើងជាដំណោះដីធ្លីដែលកាន់តែកើតមានជាបន្តបន្ទាប់មកហ្នឹងហើយភាគច្រើនអ្នកដែលរងផលប៉ះពាល់ហ្នឹងគឺប្រជាពលរដ្ឋមិនទាន់មានបានកម្មសិទ្ធិអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាការបំពេញយកដីនឹងការចាប់ខ្លួនសកម្មជនដីធ្លីគ្មានការថមថយទេនៅរយៈពេល2ឆ្នាំនៃអំឡុងពេលឆ្លងជំងឺ COVID-19 អង្គការនេះចេញផ្សាយរបាយការណ៍ជាវីដេអូខ្លីមួយកាលពីថ្ងៃទី17ខែតុលាឆ្នាំ2021ដោយបង្ហាញថារយៈពេល2ឆ្នាំចុងក្រោយនៃអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 នេះប្រជាពលរដ្ឋប្រមាណជាង 5,000 គ្រួសាររងផលប៉ះពាល់ពីការបំពានយកដីលើពីនេះមានសមាជិកសហគមន៍នឹងសកម្មជនដីធ្លីយ៉ាងតិចណាស់ចំនួន21នាក់ត្រូវបានឃាត់ខ្លួនហើយក្នុងនោះមាន10នាក់កំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារចរន្តនៃការវិនិយោគនៅកម្ពុជានាដំណាក់កាលចុងក្រោយនេះក្រៅពីធ្វើឲ្យកើនឡើងនៅវិបត្តិដីធ្លីជាមួយនឹងប្រជាពលរដ្ឋបញ្ហាដដែលនេះក៏នៅមានកត្តាជាច្រើនទៀតដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់ប្រៃឈើបរិស្ថាននិងជីវៈចម្រុះផងដែរយុវជនជាសកម្មជនបរិស្ថានលោកសានម៉ាឡាមើលឃើញថាក្នុងដំណាក់កាលចុងក្រោយនេះលោកមើលឃើញបញ្ហាប្រឈមធំពីរសម្រាប់បរិស្ថានគឺការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃការពារនិងការអភិវឌ្ឍដោយលុបបឹងធម្មជាតិសំខាន់ៗក្នុងតំបន់ទីក្រុងដើម្បីសាងសង់អគារពាណិជ្ជកម្មនិងផ្ទះល្វែងលក់លោកថាការអភិវឌ្ឍដោយលុបបឹងធម្មជាតិនេះរដ្ឋាភិបាលនិងក្រុមអ្នកវិនិយោគអាចមើលឃើញពីផលចំណេញក្នុងរយៈពេលខ្លីប៉ុន្តែពួកគេមិនបានមើលពីផលប៉ះពាល់ក្នុងរយៈពេលយូរអង្វែងនោះឡើយប៉ុន្តែការវិវត្តដែលមើលឃើញតែផលចំណេញរយៈពេលខ្លីបែបហ្នឹងខ្ញុំគិតថាជារឿងដែលមិនអាចទទួលយកបានទេត្បិតមនុស្សនិងមនុស្សមិនឆ្លុះគ្នាប៉ុន្តែការធ្វើបែបហ្នឹងវាប៉ះពាល់ទៅដល់បរិស្ថាននៅក្នុងរយៈពេលវែងលោកវិទិតមន្តបុនបង្ហាញថាការអភិវឌ្ឍដែលជោគជ័យនឹងទទួលបានផលចំណេញទាំងអស់គ្នាលុះត្រាតែមានវិធានការបង្ការដូចជាការពិនិត្យមើលផលប៉ះពាល់និងកាត់បន្ថយហានិភ័យនានាការសាងសង់និងការធ្វើទំនើបកម្មពាក់ព័ន្ធដែលមិនបណ្ដាលឲ្យប៉ះពាល់ដល់បរិស្ថានលុះត្រាតែមានការពិនិត្យផ្ទៀងផ្ទាត់នៅក្នុងដំណើរការនៃការអភិវឌ្ឍនោះឲ្យបានត្រឹមត្រូវនិងច្បាស់លាស់ជាមុនសិនគោលការណ៍ណែនាំស្ដីពីធុរកិច្ចនិងសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិជំវិញការអនុវត្តក្របខ័ណ្ឌការពារការគោរពនិងផ្ដល់សំណងត្រូវដាក់ចេញនៅទិសដៅសម្រាប់ការអភិវឌ្ឍដែលគ្រប់គ្នាចង់បានគម្រោងការអភិវឌ្ឍទាំងនោះចាំបាច់ត្រូវដាក់បញ្ចូលនៅគោលការណ៍សិទ្ធិមនុស្សទៅក្នុងហេតុប៉ះពាល់បរិស្ថានដែលត្រូវធ្វើឡើងមុនការអនុវត្តគម្រោងតាក់ទងនឹងរឿងនេះវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការពន្យល់ពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនិតភត្រានិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានទេកាលពីថ្ងៃទី20ខែតុលាប៉ុន្តែអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាលោកកតាអនថាជំហររដ្ឋាភិបាលកម្ពុជានឹងមិនទទួលយកអនុសាសន៍ទាំងឡាយណាដែលផ្ទុយពីការពិតនៅកម្ពុជានោះទេលោកចាត់ទុកអនុសាសន៍ទាំងនោះថាមានចរិតនយោបាយ
និងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាកាលពីខែធ្នូឆ្នាំ2020អតីតអ្នករាយការណ៍ពិសេសអាណត្តិមុនបានផ្ញើលិខិតទៅកាន់អាជ្ញាធរពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីរវាងសហគមន៍មូលដ្ឋាននិងអាជ្ញាធរដោយសារតែផលប៉ះពាល់អាជីវកម្មក្នុងការអភិវឌ្ឍការធ្វើពាណិជ្ជកម្មដីធ្លីនិងធនធានអ្នកពាក់ព័ន្ធតំបន់ចំនួនដីធ្លីខ្លះមាននៅជុំវិញក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនទៀតដីដែលមានចំនួនទាំងនោះរួមមានដីលិចទឹកដែលមានតួនាទីយ៉ាងសំខាន់ដល់ប្រព័ន្ធអេកូឡូស៊ីសកម្មភាពទាំងឡាយដែលបណ្ដាលឲ្យខូចខាតរួមមានការចាក់ដីលុបបឹងដែលអាចធ្វើឲ្យមានការរីកគុណនិងការគម្រាមកំហែងនៃទឹកជំនន់ពាក់ព័ន្ធនឹងរឿងនេះអាជ្ញាធរបានឆ្លើយតបទៅអតីតអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិថាវិធានការបង្ការដូចជាការវាយតម្លៃអំពីផលប៉ះពាល់បរិស្ថានត្រូវបានធ្វើឡើងហើយអាជ្ញាធរក៏បានផ្ដល់ផ្ទះដល់ក្រុមគ្រួសារដែលរងផលប៉ះពាល់ផងដែរពាក់ព័ន្ធនឹងការអះអាងបែបនេះមន្ត្រីសិទ្ធិមនុស្សនិងអ្នកឃ្លាំមើលបរិស្ថានអះអាងថាវិធានការទាំងនេះឃើញមានតែត្រឹមតែជាគោលការណ៍ប៉ុណ្ណោះប៉ុន្តែការអនុវត្តជាក់ស្ដែងពុំមានឡើយឬក៏មានតិចតួចដែរតាមតំបន់ខ្លះជាលក្ខណៈបង្ក្រប់កិច្ចដោយមិនបានអនុវត្តឲ្យបានពេញលេញនិងមានការចូលរួមពីអ្នកជំនាញឯករាជ្យនិងភាគីដែលរងផលប៉ះពាល់ផ្ទាល់នោះឡើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាន់លោកណានីងជាទីមេត្រីមជ្ឈដ្ឋានជាតិនិងអន្តរជាតិយល់ស្របដូចគ្នាថា30ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកម្ពុជាមិនបានបោះជំហានទៅមុខទេក៏ប៉ុន្តែបែរជាដើរថយក្រោយបញ្ឆ្លាស់ទិសប្រជាធិបតេយ្យទៅវិញចាស់ការយល់ឃើញបែបនេះដោយសារប្អូនលើប្រតិការជាក់ស្ដែងនៅកម្ពុជាជាពិសេសគឺក្រោយការរំលាយគណៈបក្សប្រជាជាតិដែលជាគណៈបក្សប្រឆាំងដ៏ធំជាងគេតែមួយគត់នៅកម្ពុជាជាសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះរបស់លោកមួងឡារ៉េតដូចតទៅក្នុងខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991លើកនេះមេដឹកនាំនៃរបបក្រុងភ្នំពេញហាក់ដូចជាចង់បង្ហាញប្រជាពលរដ្ឋខ្មែរនិងពិភពលោកឲ្យឃើញថារបបក្រុងភ្នំពេញនៅតែឲ្យតម្លៃដល់កិច្ចព្រមព្រៀងនេះដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យមួយឲ្យធនាគារជាតិនៃកម្ពុជាបោះពុម្ពក្រដាសប្រាក់ថ្មីប្រភេទ 30,000 រៀលដោយសរសេរឃ្លារំលឹកថាអបអសាទរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី 1991-2021 និងមានរូបភាពពីសន្និសីទទីក្រុងប៉ារីនិងរូបលោកហ៊ុនសែននិងប្រជាយាល័កព្រះបរមរតនកោដ្ឋនរោត្តមសីហនុផងក៏ប៉ុន្តែអត្តន័យនេះវាហាក់បីដូចជាដើរបញ្ឆ្លាស់គ្នាទៅនឹងភាពស្ទាក់ស្ទើររបស់លោកហ៊ុនសែននៅក្នុងការផ្ដល់តម្លៃពិតដល់កិច្ចព្រមព្រៀងនេះព្រោះម្ដងលោកដាក់បញ្ចូលថ្ងៃទី23ខែតុលាជាថ្ងៃឈប់សម្រាកប្រចាំឆ្នាំម្ដងលោកឲ្យដកចេញវិញកាលពីឆ្នាំ2005លោកធ្លាប់បានលុបចោលថ្ងៃរំលឹកខួបនេះ7ឆ្នាំក្រោយមកពោលគឺនៅឆ្នាំ2012លោកព្រមឲ្យដាក់បញ្ចូលទិវានេះជាថ្ងៃឈប់សម្រាកឡើងវិញក៏ប៉ុន្តែនៅខែសីហាឆ្នាំ2019លោកឲ្យលុបវាចេញពីថ្ងៃឈប់សម្រាកវិញទៀតឥឡូវថ្ងៃទី23ខែតុលានោះឡើងស្ថិតនៅក្នុងប្រតិទិននៃថ្ងៃសម្រាកប្រចាំឆ្នាំទៀតហើយភាពស្ទាក់ស្ទើររបស់លោកហ៊ុនសែននៅក្នុងការទទួលស្គាល់តម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះក៏ទំនងជាអាចកើតមានឡើងដោយសារមកពីរបបលោកបានរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងររហូតរងការថ្កោលទោសជំទាស់ពីសហគមន៍អន្តរជាតិខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលត្រូវបានដាក់បញ្ចូលនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជានៅឆ្នាំ1993ចែងថាប្រទេសកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីពហុបកប្រជាពលរដ្ឋខ្មែរជាម្ចាស់វាសនានៃប្រទេសជាតិរបស់ខ្លួនអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋការបោះឆ្នោតត្រូវប្រព្រឹត្តទៅជាទៀងទាត់និងត្រូវប្រព្រឹត្តទៅដោយមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ក៏ប៉ុន្តែព្រឹទ្ធបុរសរងនៃកម្មវិធីសិក្សាថ្នាក់មហាវិទ្យាល័យនិងកម្មវិធីអភិវឌ្ឍសកលនិងជាសាស្ត្រាចារ្យនៃសាលាគ្រប់គ្រងសកល Thunderbird នៅឯសាកលវិទ្យាល័យរដ្ឋ Arizona បណ្ឌិតអៀសូផលសង្កេតឃើញថាប្រទេសកម្ពុជាមិនបានគោរពតាមកិច្ចព្រមព្រៀងនេះទេលោកថាប្រទេសកម្ពុជាសពថ្ងៃស្ថិតនៅឆ្ងាយពីគោលបំណងនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺឆ្ងាយជាងកាលពីឆ្នាំ2013ឬក៏ឆ្នាំ1993ទៅទៀតកាលពីឆ្នាំ1993កម្ពុជារៀបចំការបោះឆ្នោតជាលើកដំបូង
ក្រោមការចាត់ចែងរបស់អ៊ុនតាក់ឬអាជ្ញាធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាគណៈបកនយោបាយជាច្រើនបានចូលរួមការបោះឆ្នោតនោះសូម្បីតែភាគីខ្មែរក្រហមដែលមានគណៈបកមួយដែរក៏ត្រូវអញ្ជើញឲ្យចូលរួមប្រកួតក្នុងការបោះឆ្នោតនោះដែរក៏ប៉ុន្តែខ្មែរក្រហមធ្វើពហិការមិនចូលរួមទោះជាក្រោយអ៊ុនតាក់ដកចេញពីកម្ពុជាទៅហើយក្តីក៏ការបោះឆ្នោតក្រោយច្រើនអាណត្តិមកទៀតមានការចូលរួមពីគណៈបកនយោបាយច្រើនរួមទាំងគណៈបកប្រឆាំងផងក៏ប៉ុន្តែនៅខែវិច្ឆិកាឆ្នាំ2017របបក្រុងភ្នំពេញធ្វើច្បាប់ដ៏ជំរងចម្រាស់ស្ដីពីគណៈបកនយោបាយដែលឈានទៅរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេដែលមានប្រជាពលរដ្ឋបោះឆ្នោតគាំទ្រជិត3លាននាក់ឬក៏ស្មើជិតពាក់កណ្ដាលប្រទេសអតីតនាយកប្រតិបត្តិនៃគណៈកម្មាធិការជាតិដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Conference លោកគុលបញ្ញាថាប្រជាធិបតេយ្យកម្ពុជាធ្លាក់ចុះខ្លាំងជាពិសេសគឺការរំលោភស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងច្បាប់កម្ពុជារបស់កម្ពុជានៅក្រោយការរំលាយគណៈបកសង្គ្រោះជាតិនិងរៀបចំការបោះឆ្នោតជាតិនៅឆ្នាំ2018ដោយគ្មានវត្តមានគណៈបកប្រឆាំងក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិហើយរៀបចំការបោះឆ្នោត2013កន្លងមកនេះជាការបោះឆ្នោតមួយដែលរំលោភទៅលើស្មារតីកិច្ចប្រំពៃទីក្រុងប៉ារីហើយបានដកចេញនៅទួលនីតិគណៈបក្សប្រឆាំងចូលរួមក្នុងការប្រគួតប្រជែងការបោះឆ្នោតចំណងគឺជារឿងដែលរំលោភលើកិច្ចប្រំពៃដែរស្មារតីនៃកិច្ចប្រំពៃនេះគេយល់ឃើញថាដើម្បីធានាបាននៅស្ថិរភាពសន្តិភាពពេញលេញហើយនឹងធ្វើឲ្យមានការវិវត្តទៅល្អនៅស្ថានភាពនយោបាយជាពិសេសការលើកស្ទួយប្រជាធិបតេយ្យនិងនីតិរដ្ឋហ្នឹងគឺថាត្រូវឲ្យមានការចូលរួមពេញលេញពីគ្រប់ភាគីទាំងអស់នៅក្នុងដំណើរការនយោបាយទាំងគណៈបកប្រឆាំងទាំងគណៈបកកម្មាណាចហើយនិងគណៈបកផ្សេងៗកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏មានគោលបំណងឲ្យប្រជាពលរដ្ឋខ្មែរប្រើអំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាព្រឹទ្ធសភារដ្ឋាភិបាលនិងសាលាជំរះក្តីអំណាចត្រូវបែងចែកដាច់ពីគ្នារវាងអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងតុលាការក៏ប៉ុន្តែតាំងតែពីក្រោយរំលាយគណៈបក្សសង្គ្រោះជាតិមកកម្ពុជាជារបបឯកបកដែលរដ្ឋាភិបាលរដ្ឋសភានិងព្រឹទ្ធសភាគ្រប់គ្រងដោយគណៈបក្សប្រជាជនកម្ពុជាផ្ដាច់មុខចំណែកឯសាលាជំរះក្តីក៏រងការរិះគន់ថាមិនឯករាជ្យនិងជាឧបករណ៍របស់គណៈបក្សកាន់អំណាចនិងរដ្ឋាភិបាលនៅក្នុងការធ្វើទុកបុកម្នេញសម្លេងប្រឆាំងទៅវិញនាយកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចកសុភីបភ្ញាក់ផ្អើលដែល30ឆ្នាំក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកម្ពុជានៅតែមិនទាន់អាចសម្រេចបានគោលដៅនៃគោលបំណងនៃកិច្ចព្រមព្រៀងនេះដែលចង់ឃើញកម្ពុជាមានអំណាចឯករាជ្យដាច់ចេញពីគ្នារវាងស្ថាប័នទាំង3នេះថ្លែងក្នុងកិច្ចពិភាក្សាអំពីខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលរៀបចំតាមអនឡាញដោយវិទ្យាស្ថានសន្តិភាពរបស់សហរដ្ឋអាមេរិកអ្នកស្រីចកសុភីបថាកម្ពុជាមានបរិសុទ្ធខ្លាំងក៏ប៉ុន្តែស្ថាប័នខ្សោយអ្នកស្រីបន្ថែមថាអំណាចរដ្ឋសភាព្រឹទ្ធសភានិងតុលាការដែលគួរតែឯករាជ្យដាច់ចេញពីរដ្ឋាភិបាលបែរជាទៅចំណុះក្រោមបង្គាប់បញ្ជារបស់រដ្ឋាភិបាលទៅវិញជាងនេះទៅទៀតអ្នកស្រីថាស្ថាប័នកងទ័ពដែលបើតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែរត្រូវឯករាជ្យក៏បែរជាលំអៀងនឹងចំណុះក្រោមរដ្ឋាភិបាលដែរមិនតែប៉ុណ្ណោះអ្នកស្រីនៅតែឆ្ងល់ថា30ឆ្នាំទៅហើយហេតុអ្វីកម្ពុជានៅតែមិនទាន់ចាស់ទុំទៀតអ្នកស្រីប្រដូចអាយុកាលនៃកិច្ចព្រមព្រៀងនេះទៅនឹងវ័យមនុស្សដែលថាបើអាយុ30ឆ្នាំទៅហើយគួរណាតែចាស់ចិត្តចាស់គំនិតដឹងខុសដឹងត្រូវដែលមិនគួរនៅមិនយល់អំពីបញ្ហារំលោភសិទ្ធិមនុស្សជាដើមបែបនេះនោះទេជំនាញបញ្ហាសិទ្ធិមនុស្សនេះបើតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដូចមានចែងនៅក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយទាក់ទងទៅនឹងសិទ្ធិមនុស្សក៏ប៉ុន្តែរបបក្រុងភ្នំពេញរងការរិះគន់និងថ្កោលទោសជំទាស់ដោយសារតែរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរដូចជាការបណ្តេញអង្គការសង្គមស៊ីវិលបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យធ្វើទុកបុកម្នេញសម្លេងប្រឆាំងឥតស្រាកស្រានជាដើមនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការ Human Rights Watch លោក Brad Adams ប្រាប់វិទ្យុអាស៊ីសេរីថានៅក្រោយសម័យអ៊ុនតាក់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យរីកលូតលាស់ខ្លាំងនិងអាចបំពេញការងាររបស់ខ្លួនបានយ៉ាងសកម្មនិងមានប្រសិទ្ធភាពក៏ប៉ុន្តែឥឡូវនេះសេរីភាពផ្នែកនយោបាយការបង្កើតអង្គការសមាគមនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលែងមានដូចមុនទៀតហើយឥឡូវនេះរាល់សេរីភាពនៃការបញ្ចេញមតិរាល់សេរីភាពនៃការបង្កើតអង្គការសង្គមស៊ីវិលឯករាជ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមានភាពខ្លាំងក្លានៅប្រមាណឆ្នាំចុងក្រោយសម័យអ៊ុនតាក់លែងមានតទៅទៀតហើយប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុអាស៊ីសេរីវិទ្យុសម្លេងសហរដ្ឋអាមេរិកកាសែតភ្នំពេញប៉ុស្តិ៍កាសែត The Cambodia Daily នៅកម្ពុជាបាត់អស់ហើយ
អង្គការសង្គមស៊ីវិលណាដែលហ៊ានរិះគន់រដ្ឋាភិបាលត្រូវគេផ្ដន់ទោសអ្នកនយោបាយបកប្រឆាំងត្រូវគេចាប់ដាក់គុកកម្ពុជាសពថ្ងៃខ្លាចជាកម្ពុជាដែលមិនធ្វើតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកម្ពុជាបានប្រែមុខមាត់ថ្មីទាំងផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងប្រជាធិបតេយ្យការប្រែមុខមាត់ទាំងនេះកើតមានឡើងក៏ដោយសារតែមានការជួយជ្រោមជ្រែងខ្លាំងពីសហគមន៍អន្តរជាតិជាពិសេសប្រទេសប្រជាធិបតេយ្យសេរីសេដ្ឋកិច្ចកម្ពុជាកើនឡើងរហូតដល់ទៅ 7% នៅក្នុងមួយឆ្នាំក៏ប៉ុន្តែអ្វីបានប្រែប្រួលអស់ដោយសារតែឥរិយាបថដើរបញ្ច្រាស់ទិសរបស់មេដឹកនាំរបបក្រុងភ្នំពេញមានសំណួរជាច្រើនចោទសួរថាតើហេតុដូចម្តេចបានជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជ្រើសរើសយកផ្លូវបញ្ច្រាស់នេះបណ្ឌិតអៀសផលសង្កេតឃើញថាលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាតែងតែគិតថាពួកគាត់ជាម្ចាស់វាសនាប្រទេសកម្ពុជាផ្ដាច់មុខតាំងតែពីទសវត្សរ៍ឆ្នាំ1980មកម្ល៉េះលោកថាមហិច្ឆតានេះត្រូវបានរៀបរៀងខ្លះក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏ប៉ុន្តែលោកបន្តថាដល់ឆ្នាំ2018របបក្រុងភ្នំពេញអស់ភាពអត់ធ្មត់នឹងសម្រេចចិត្តច្បាមយកប្រទេសកម្ពុជាមកក្តាប់នៅក្នុងដៃផ្ដាច់មុខទាល់តែបានទោះក្នុងតម្លៃណាក៏ដោយលោកប្រាត់អាដាមសែននោះវិញយល់ថាកត្តាដែលអាចធ្វើឲ្យលោកហ៊ុនសែនហ៊ានប្រព្រឹត្តបំពានទាំងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏ដោយសារតែមានចិននៅជាខ្នងបង្អែកនិងចំណាត់ការតិចតួចនៅឡាយរបស់សហគមន៍អន្តរជាតិចំពោះរបបក្រុងភ្នំពេញលោកថាការប្រព្រឹត្តរបស់លោកហ៊ុនសែនគឺជាការធ្វើតេស្តស្ទង់សម្ពាធរបស់សហគមន៍អន្តរជាតិជាពិសេសប្រទេសប្រជាធិបតេយ្យសេរីដែលផ្ដល់ជំនួយយ៉ាងច្រើនដល់ប្រទេសកម្ពុជាក៏ប៉ុន្តែប្រតិកម្មរបស់សហគមន៍អន្តរជាតិនៅមានកម្រិតស្របពេលដែលចិនមិនខ្វល់ពីការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាហើយនៅតែជាខ្នងបង្អែកដ៏រឹងមាំរបស់លោកហ៊ុនសែនបើទោះបីជាយ៉ាងនេះក្តីលោក Brad Adams ថាស្ថានភាពចិនប្រែប្រួលហើយដោយសារតែចិនកំពុងតែមានសត្រូវកាន់តែច្រើននៅលើពិភពលោកឥឡូវឥទ្ធិពលចិនក៏ចាប់ផ្ដើមធ្លាក់ចុះដែរលោកថានៅក្នុងពេលនេះបើសហគមន៍អន្តរជាតិបន្តដាក់សម្ពាធរបបក្រុងភ្នំពេញដូចជាការដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់កម្ពុជាអនុវត្តទណ្ឌកម្មនៃការដកប្រព័ន្ធការអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបគិតគូដកប្រព័ន្ធការអនុគ្រោះពន្ធទូទៅ GSP របស់សហរដ្ឋអាមេរិកនិងធ្វើយ៉ាងណាឲ្យលោកហ៊ុនសែនដឹងថាទណ្ឌកម្មទាំងនេះប៉ះពាល់ដល់របបក្រុងភ្នំពេញដែលរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនោះលោកហ៊ុនសែននឹងកែក៏ប៉ុន្តែលោកថារឿងនេះគឺទាល់តែមានកិច្ចខិតខំប្រឹងប្រែងបញ្ចុះបញ្ចូលសហគមន៍អន្តរជាតិឲ្យយកចិត្តទុកដាក់លើកម្ពុជាសាជាថ្មីខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចូលនៅនិជ្ជទីមេត្រីនៅខេត្តត្បូងឃ្មុំឯណោះវិញសាច់ញាតិអ្នកជាប់ឃុំស្នើឲ្យសាលាតខេត្តត្បូងឃ្មុំដោះលែងអ្នកនយោបាយនិងសកម្មជនដីធ្លីទាំងអស់ឲ្យមានត្រីភាពឡើងវិញក្រោយដែលបានបើកសវនកម្មចប់សពគ្រប់កាលពីថ្ងៃទី20ខែតុលាម្សិលមិញជាសង្គមស៊ីវិលមើលឃើញថាការដោះលែងអ្នកជាប់ឃុំក្នុងសំណុំរឿងនយោបាយនេះគឺនឹងជួយឲ្យកម្ពុជាអាចស្ដារមុខមាត់ផ្នែកនីតិរដ្ឋឡើងវិញចាននេះគឺជាសកម្មិកាពុស្ដារបស់លោកមានរិទ្ធពីរដ្ឋធានី Washington ស្លាវធរត្បូងឃុំនៅថ្ងៃទី20ខែតុលាបានបើកសវនកម្មសួរដេញដោលអ្នកនយោបាយនិងសកម្មជនដីធ្លីកំពុងជាប់ឃុំសរុប8នាក់ជុំវិញបណ្ដឹងសារទុកប្រឆាំងនឹងសារក្រមសាលាដំបងខេត្តនៅក្នុងបទញុះញង់និងបទសំគំនិតក្នុងអំពើញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលបានកាត់ក្តីឲ្យពួកគេមានទោសនៅក្នុងសវនកម្មនេះតំណាងមហាអัยការលោកកុលប៊ុននិងក្រុមចៅក្រមទាំង3នាក់បានសួរដេញដោលជនជាប់ឃុំទាំង8នាក់អំពីសកម្មភាពប្រមូលផ្ដុំគ្នានៅខាងមុខសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី14ខែមករាដើម្បីឃ្លាំមើលសវនកម្មនៅក្នុងសំណុំរឿងសកម្មជនបកប្រឆាំងក៏ប៉ុន្តែក្រុមអ្នកជាប់ឃុំអះអាងថាពួកគេមិនបានញុះញង់មិនបានសំគំនិតដោយការចាត់ប្រកាន់នោះទេពួកគាត់បានទៅភ្នំពេញមែនហើយបានប្រើប្រាស់សិទ្ធិជាពលរដ្ឋក្នុងការទៅឃ្លាំមើលការតវ៉ាតែប៉ុណ្ណោះអ្នកនយោបាយកំពុងជាប់ឃុំម្នាក់នៅក្នុងចំណោម8នាក់គឺសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិប្រចាំឃុំជាប់ក្រវៀនស្រុកមេមត់លោកម៉ាក់សមានប្រាប់ចៅក្រមថាបើទោះបីជាពួកលោកអស់តួនាទីជាក្រុមប្រឹក្សាមែនក៏ប៉ុន្តែពួកលោកនៅមានសិទ្ធិជាពលរដ្ឋដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញដូច្នេះលោកអាចប្រើប្រាស់សិទ្ធិជាមូលដ្ឋានទាំងនេះទៅឃ្លាំមើលសកម្មភាពនានានៅក្នុងប្រទេសបាន
ក្រៅពីលោកម៉ាក់សំអានហើយនោះអ្នកជាប់ឃុំចំនួន7អ្នកទៀតសុទ្ធតែបានលើកឡើងស្រដៀងគ្នានេះនិងទាមទារឲ្យតុលាការដោះលែងពួកគាត់វិញប្រពន្ធរបស់លោកម៉ាក់សំអានគឺលោកស្រីប៊ុយចាន់លីដែលបានចូលរួមឃ្លាំមើលសវនាការនេះប្រាប់វិសុយស៊ីសេរីថាលោកស្រីនិងសាច់ញាតិរបស់អ្នកជាប់ឃុំទាំងអស់មានមោទនភាពចំពោះសកម្មភាពប្តីរបស់ពួកគាត់លោកស្រីជឿជាក់ថាប្តីរបស់ពួកគាត់និងសកម្មជនកំពុងជាប់ឃុំផ្សេងទៀតមិនបានប្រព្រឹត្តកំហុសនោះទេលោកស្រីទទូចឲ្យតុលាការដោះលែងសកម្មជននយោបាយនិងសកម្មជនដីធ្លីទាំង8នាក់ឲ្យមានសេរីភាពឡើងវិញនៅថ្ងៃប្រកាសសាលដីកាពួកខ្ញុំជាប្រពន្ធជាកូនពួកខ្ញុំអត់មានថារៀបបយហើយអត់មានបាក់ទឹកចិត្តដែរបងខ្ញុំនៅតែលើកកម្លាំងចិត្តឲ្យស្ដីពួកខ្ញុំដែលពួកគាត់តស៊ូនេះបងដើម្បីជាតិដើម្បីក្រុមគ្រួសារខ្ញុំអត់មានរៀបថយទេបងហើយក៏ខ្ញុំក៏អត់មានទូចចិត្តខឹងជាមួយស្ដីពួកខ្ញុំថាគាត់ធ្វើនោះនេះបងចោលប្រពន្ធចោលកូនហើយឲ្យពួកខ្ញុំមានខឹងសម្បាននឹងគាត់ពួកខ្ញុំអត់ទេបងមានតែលើកទឹកចិត្តគាត់តស៊ូឡើងមុនពេលបញ្ចប់សវនកម្មសួរដេញដោលនៅថ្ងៃទី20ខែតុលាប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកវិញប៊ុនធឿនបានប្រកាសថាចក្រមនឹងប្រកាសសាលដោយការសវនកម្មនេះនៅថ្ងៃទី26ខែតុលាខាងមុខសវនកម្មអធិរនៅថ្ងៃទី20ខែតុលាគឺជាសវនកម្មដែលបានលើកពេលកាលពីថ្ងៃទី11ខែតុលានៅថ្ងៃដដែលមន្ត្រីពន្ធនាគារបានអនុញ្ញាតឲ្យក្រុមគ្រួសារអាចចូលជួបសួរសុខទុក្ខអ្នកជាប់ឃុំបានជិតជាងមុនដោយរក្សាគម្លាតត្រឹម2ម៉ែត្រពីគ្នាខណៈកាលពីថ្ងៃទី11ខែតុលាសញ្ញាតនឹងអ្នកជាប់ឃុំត្រូវស្រែកឲ្យឮពីចម្ងាយទើបអាចសួរសុខទុក្ខគ្នាឮអ្នកជាប់ឃុំទាំង8នាក់មានសុខភាពល្អប្រសើរក្រោយពេលពួកគាត់បានជាសះស្បើយពីជំងឺ COVID-19 ដែលពួកគាត់បានឆ្លងនៅក្នុងពន្ធនាគារខេត្តត្បូងឃ្មុំឬពន្ធនាគារមាត់ឃ្មុំអស់ហើយស្ថានភាពផ្លូវចិត្តនឹងកងប្រមោះក៏មិនមានការចរានដោយអ្នកនយោបាយនិងសកម្មជនសង្គមដែលកំពុងជាប់ឃុំនៅខាងភ្នំពេញនោះដែរសកម្មជនកំពុងជាប់ឃុំទាំង8នាក់នោះមាន6នាក់គឺជាសមាជិកគណៈបកសង្គ្រោះជាតិគឺលោកស៊ូយៀនលោកអ៊ុំយ៉េតលោកម៉ក់សមានលោកប្រៅចន្ទធឿនលោកលៀបសុផេងនិងលោកស្រីខុនតឿនចំណែកឯម្នាក់ទៀតជាតំណាងសហគមន៍ដីធ្លីស្រែប្រាំងគឺលោកសែមចំណាននិងម្នាក់ទៀតជាតំណាងសហគមន៍ដីធ្លីជុំក្រវៀនគឺលោកផុនសុផលកាលពីថ្ងៃទី2ខែកក្កដាសាលាដំបងខេត្តត្បូងឃ្មុំបានកាត់ទោសអ្នកទាំង8នាក់ដាក់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យជាប្រាក់ម្នាក់1លានរៀលនៅក្នុងបទចោទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនៅក្នុងសំណុំរឿងដដែលនេះតុលាការក៏បានចេញដីកាស្វែងរកនិងចាប់ខ្លួនដំណាងរាជជាប់ឆ្នោតរបស់គណៈបកប្រឆាំងគឺលោកវណ្ណរិទ្ធនិងមន្ត្រីបកប្រឆាំងនៅតាមមូលដ្ឋានចំនួន5នាក់ផ្សេងទៀតគឺលោកស៊ូយេនលោកតាំងសុផុនលោកញឹមថនលោកជាយ៉ាម៉នលោកឃ្លិចវីនៅក្នុងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដូចគ្នាហើយពួកគាត់ទាំង6នាក់នេះត្រូវកាត់ទោសកំបាំងមុខឲ្យជាប់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យជាប្រាក់ម្នាក់1លានរៀលផងដែរប្រពន្ធរបស់ក្រុមប្រឹក្សាជាប់ឆ្នោតគណៈបកសង្គ្រោះជាតិប្រចាំឃុំមេមត់លោកប្រៅចន្ទធឿនគឺលោកស្រីទឹកសឡនទាមទារឲ្យតុលាការកាត់ក្តីដោយយុត្តិធម៌និងដោះលែងប្តីនិងសកម្មជនផ្សេងទៀតឲ្យបានលឿនព្រោះអរិយៈពេលជិតមួយឆ្នាំមកនេះក្រុមគ្រួសាររបស់អ្នកជាប់ឃុំទាំង8នាក់មានជីវភាពដុនដាបខ្លាំងដោយសារតែការចាប់ប្តីដែលជាជនបង្គោលនៅក្នុងគ្រួសារយកទៅឃុំនៅក្នុងពន្ធនាគារលោកតុលាការចៅក្រមត្រូវបោះលែងប្តីខ្ញុំថ្ងៃ26ហ្នឹងខ្ញុំឲ្យលើកតែបន្តទៀតព្រោះអីក្រុមគ្រួសារពិបាកណាស់វេទនាណាស់មកអូតាមប្តីជូនឡានគេចាក់ប្រេងរៀបបាយកញ្ចប់ទឹកមកតាមប្តីហើយលើករហូតដល់ថ្ងៃ26របស់ខ្ញុំមកឲ្យគេលើកបន្តទៀតខ្ញុំនឹងអស់សង្ឃឹមជាបំផុតតែមកជុំវិញសវនាការសាលាធរត្បូងឃ្មុំនេះវិសុយស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមពីក្រមមេធាវីការពារក្តីឲ្យសកម្មជនទាំង8នាក់នោះបាននៅឡើយទេនៅថ្ងៃទី20ខែតុលាពាក់ព័ន្ធនឹងសវនាការនេះមន្ត្រីសង្គមស៊ីវិលជំរុញឲ្យសាលាអធិរត្បូងឃ្មុំកាត់ក្តីប្រកបដោយយុត្តិធម៌ដើម្បីបញ្ជៀសការរិះគន់អំពីនិន្នាការនយោបាយនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតសង្កេតឃើញថាអ្នកឃ្លាំមើលជាច្រើនបានចាត់ទុកសំណុំរឿងសកម្មជនទាំង8នាក់នេះថាគឺជារឿងនយោបាយជាជាងការអនុវត្តតាមផ្លូវច្បាប់អ្នកឃ្លាំមើលសិទ្ធិមនុស្សរូបនេះជឿជាក់ថាប្រសិនបើសាលាអធិរត្បូងឃ្មុំកាត់ក្តីប្រកបដោយយុត្តិធម៌ដោយទម្លាក់បទចោទហើយដោះលែងសកម្មជនទាំង8នាក់នោះគឺជាផ្នែកមួយនៃការទាក់ទាញចំណាប់អារម្មណ៍របស់សហគមន៍អន្តរជាតិឲ្យមើលឃើញពីស្ថានភាពនីតិរដ្ឋរបស់កម្ពុជាសង្ឃឹមថាតឡាតោលោកនឹងពិចារណាទៅលើបញ្ហាជាក់ស្ដែងអង្គហេតុអង្គច្បាប់ហើយនឹងអ្វីដែលបានកើតឡើងនឹងហើយសម្រេចទៅតាមគោលការណ៍នៃឆន្ទានិសិទ្ធទៅតាមផ្លូវច្បាប់នៅក្នុងសវនាការដដែលនេះមានសាច់ញាតិរបស់អ្នកជាប់ឃុំជាង10នាក់បាននាំគ្នាទៅឃ្លាំមើលនិងគាំទ្រសកម្មជនទាំង8នាក់អ
ញ្ញាធរខេត្តត្បូងឃ្មុំមិនបានពង្រាយកងកម្លាំងចាំបង្ក្រាបនោះទេក៏ប៉ុន្តែមន្ត្រីច្រកទ្វារនៅសាលាធរត្បូងឃ្មុំបានបង្ខំឲ្យសាច់ញាតិបងលុយនៅក្នុងម្នាក់30,000រៀលជាថ្នូវនឹងការអនុញ្ញាតឲ្យពួកគាត់បានចូលរួមឃ្លាំមើលសវនកម្មប្រពន្ធរបស់ជនជាប់ឃុំគឺលោកស្រីប៊ុយចាន់លីអះអាងថាសមាជិកយាមកាមនៅខាងមុខសាលាធរត្បូងឃ្មុំមិនបានតម្រូវឲ្យប្រពន្ធរបស់អ្នកជាប់ឃុំបងលុយនោះទេក៏ប៉ុន្តែតម្រូវឲ្យសាច់ញាតិដែលជាក្មួយបងប្អូនពូមីងអ៊ំនិងមិត្តភ័ក្តិរបស់អ្នកជាប់ឃុំត្រូវបងលុយនៅក្នុងម្នាក់30,000រៀលទើបអនុញ្ញាតឲ្យចូលពួកគាត់បានសុំបង្វល់សមាជិកនៅច្រកទ្វារសុំបងប្រាក់ម្នាក់10,000រៀលព្រោះពួកគាត់ក្រីក្រនិងចង់ចូលជួបសាច់ញាតិជាប់ឃុំនៅក្នុងសវនកម្មគេសុំឈ្មោះសុំយកលេខទូរស័ព្ទអីចឹងពីដំបូងគេសុំអញ្ចឹងទៅដល់ហើយគេថាគេយកលុយក្នុងម្នាក់30,000ហើយពួកខ្ញុំថាពួកខ្ញុំអត់មានលុយទេព្រោះអីមកនេះប៉ាឡានគេទេបើ10,000ពួកខ្ញុំឲ្យបើ30,000-40,000ពួកខ្ញុំអត់មានទេដល់អញ្ចឹងទៅគេយកម្នាក់10,000បងអស់ជាង100,000បងវិសុយស៊ីស្រីមិនអាចតាកតងแนะនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនបានឡើយទេជុំវិញករណីយកលុយពីសាច់ញាតិជាថ្នូវដើម្បីអនុញ្ញាតឲ្យចូលរួមឃ្លាំមើលសវនកម្មនេះក៏ប៉ុន្តែអ្នកការពារសិទ្ធិមនុស្សអះអាងថាករណីទីប្រាក់នេះគឺជាអំពើខុសច្បាប់លោកអំសមត្ថពន្យល់ថាมันមានច្បាប់ណាមួយតម្រូវឲ្យមន្ត្រីតុលាការយកលុយពីសាធារណជនជាពិសេសគឺសាច់ញាតិនៅក្នុងការចូលរួមសវនកម្មនោះទេលោកថាមន្ត្រីដែលបង្ខំឲ្យសាច់ញាតិជន់ជាប់ឃុំបងប្រាក់នោះត្រូវតែទទួលខុសត្រូវនៅចំពោះមុខច្បាប់ខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington